ែងនេះក៏មានការចាត់បាននៅសត្វព្រៃចម្រុះរອບទឹកទន្លេនៅសាស្ត្រស្ទឹងត្រែងនេះតែម្ដងដោយសម្បត្តិអេកទេពន់នេះគឺគាត់បានធ្វើការបង្ក្រាបបាទទៅលើឈ្មោះរកទីកែកូនទៅនឹងបញ្ហាសត្វព្រៃបាទគឺអាវុធហត្ថនៅខាងស្ទឹងត្រែងធ្វើការបង្ក្រាបបានកាលពីវេលាម៉ោង 9:15 នាទីហើយសូមបញ្ជាក់ផងដែរថានៅក្នុងការចុះបង្ក្រាបអាជីវកម្មសត្វព្រៃខុសច្បាប់កម្លាំងអាវុធហត្ថក៏បានធ្វើការគ្រប់គ្រងជនសង្ស័យជាចាស់សត្វព្រៃនេះគឺមានឈ្មោះថាពុទ្ធតារាអាយុ30ឆ្នាំបាទហើយបច្ចុប្បន្ននៅក្នុងភូមិរាជគិនគរសង្កាត់ស្ទឹងត្រែងក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងទន្ទឹមនឹងនោះគឺធ្វើការរកបានទៅសត្វជ្រូកព្រៃចំនួន45គីឡូចា៎ណាបាទសាច់គឺសាច់ជ្រូកព្រៃនេះគឺប្រមាណ45គីឡូតើចំនួន3ក្បាលចំនួនប្រមាណ15គីឡូចាស់ចាស់ចា៎បាទ3ក្បាល15គីឡូអញ្ចឹងមួយប្រហែលជា5គីឡូជាងណាចា៎បាទក្រពះប្រមាណក្រៀមនឹងចំនួន3បាទសត្វអញីនឹងចំនួន5ក្បាលហើយសត្វប្រគួតចំនួន3ក្បាលទម្ងន់គឺប្រមាណជា16គីឡូក្រាមផងដែរអញ្ចឹងច្រើនមែនទែនបើសិនជាយើងយកសត្វទាំងអស់នឹងមកបូកគីឡូចូលគ្នាហើយជាជិតខ្ទង់100គីឡូណាបាទហើយក៏សូមជួបរួមអបអរសាទរសម្រាប់អញ្ញាតផលិតផលស្ទឹងត្រែងដែលលោកបានធ្វើការរឹបអូសនឹងចាប់មកក្រាបនៅទីតាំងលក់សត្វព្រៃបើមែនទែនទៅគឺលក់ថាជាលក្ខណៈសាធារណៈទៅទៀតណាចា៎ហើយគាត់មិនខ្លាចច្បាប់មិនខ្លាចសមត្ថកិច្ចទោះបីតែបន្តិចតោះបាទហើយឃើញថាចាប់បានទៅវត្ថុតាមជាច្រើនក៏ប៉ុន្តែយើងមិនដឹងថាតើសាច់ទាំងអស់នេះសត្វដែលនៅរស់ក្តីយកទៅប្រលែងឬមួយក៏យកទៅបាត់ចោលអីយ៉ាងម៉េចចំពោះសត្វសាច់សត្វដែលរឹកអស់បានណាយើងបានដឹងដូចគ្នាថារងចាំមើលចំណាត់ការបឋមទៀតប៉ុន្តែទោះបីជាយ៉ាងណាក៏យើងចូលរួមអបអរសាទរហើយសង្ឃឹមថាបុគ្គលដែលប្រព្រឹត្តកឿនច្បាប់និងមើលច្បាប់នេះនឹងមានការរិះចាលហើយឈប់ប្រព្រឹត្តនូវសកម្មភាពរបស់ខ្លួននោះតទៅទៀតចា៎ឃើញថានៅក្នុងចំណុចនេះផងដែរយើងសាទរជាមួយចំណាត់ការរបស់លោកមន្ត្រីសមត្ថកិច្ចនៅក្នុងការបង្ក្រាបបានប៉ុន្តែអ្វីដែលយើងស្ទុកស្លាយមែនទែនគឺជាមួយទៅនឹងជីវិតនៃសត្វព្រៃដែលជាសត្វកម្រចា៎ឃើញថាដូចជាអត់មួយចំនួនខាងលើទៅស្ទឹងតែនេះខ្ញុំដែលមិនដែលតន់បានឃើញរូបរាងស្គាល់ច្បាស់ផងចា៎ចា៎អញ្ចឹងមានន័យថាប្រហែលជាមិនដឹងជីមានឱកាសបានស្គាល់ទេបើមិនជាបុគ្គលមួយចំនួននៅតែមានគណិតដោយមិនគិតបើថាផ្លូវបាបផ្លូវបុណ្យទៅទៀតចា៎គេថាច្បាប់នៅក្នុងប្រទេសគាត់លក្ខណៈថាគាត់ថ្មិចភ្នែកបិទទៅហើយចា៎ជាមួយប្រាប៉ុន្តែអ្វីដែលជាមួយនឹងថាយើងនិយាយនៅក្នុងពុទ្ធអាសាសនាយើងដែលជាប្រជាពលរដ្ឋខ្មែរកាន់នៅពុទ្ធសាសនាយើងនិយាយលើផ្លូវលោកផ្លូវធម៌ចា៎មានថាគាត់លើកដៃនៃបហាសម្លាប់នៅសត្វចាជីវិតសត្វដែលគ្នាជាមិនមានមនសិការអ្វីដោយតែយើងជាមនុស្សនេះគឺមានការតុកដៃនឹងអាណិតមែនទែនតែម្ដងចាហើយដូចដែលជំរុញនៅដើមកម្មវិធីផងដែរថាសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងលោកមានការបណ្ដុះនៅគំនិតបញ្ញាស្មារតីស្រឡាញ់ផងចានៅជីវិតសត្វព្រៃចាដែលគ្នាមិនមានមាត់អីនឹងត្រែកទៅទៀមទារដ្ឋរងចិត្តធន់នៅឆាកជីវិតរបស់គ្នាដែលបានស្លាប់ទេចាបើទៅត្រែកបានក៏គ្នាត្រែកដែរចាប៉ុន្តែទន្ទឹមនឹងនោះក៏យើងមាននៅចំណាត់ការក៏ដូចជាវិធានការផ្លូវច្បាប់របស់អស់លោកមន្ត្រីសមត្ថកិច្ចពាក់ព័ន្ធទៅលើការទប់ស្កាត់លើបញ្ហានេះចាដើម្បីសង្គ្រោះក៏ដូចជាបន្តឲ្យអាយុជីវិតសត្វដែលកម្រនៅក្នុងប្រទេសកម្ពុជាយើងនេះឲ្យមានវត្តមាននៅរីកសុខសាយចាមិនថាមិនឲ្យមានមិនទាន់អាចមានសមត្ថភាពរហូតការបង្កើននៅចំនួនទេប៉ុន្តែសូមឲ្យរក្សាបាននៅស្ថិរភាពនៅវត្តមានដែលមានហើយនេះចាកុំឲ្យមានជនឱកាសខិលខូចនៅបែបនេះចាដែលដើម្បីតែផលប្រយោជន៍របស់ខ្លួនមិនមានការស្រឡាញ់នៅជីវិតសត្វព្រៃចាដោយដឹងហើយថាប្រទេសកម្ពុជាយើងចំណិចសត្វព្រៃនេះស្ទើរតែផុតពូជអស់ទៅហើយចាហើយបុគ្គលនេះនៅតែមានគំនិតបែបនេះនៅក្នុងខ្លួនបែបទៀតមើលទៅមិនតល់តែម្ដងចាអញ្ចឹងសង្ឃឹមថាអាចចំណាត់ការរបស់ឲ្យលោកមន្ត្រីសម័យពាក់ព័ន្ធនឹងមានការទប់ស្កាត់និងចូលរួមបង្កើននឹងការស្រឡាញ់នៅរបស់បងប្អូនប្រជាពលរដ្ឋយើងដើម្បីបង្កើននៅចំនួនក៏ដូចជារក្សានៅវត្តមានសត្វព្រៃនៅក្នុងប្រទេសជាតិកម្ពុជាយើងផងដែរចា៎អរគុណអស់លោកមន្ត្រីនាងកញ្ញាគណៈពេលនេះពីកម្មវិធីទាំងពីរអ្នកយើងខ្ញុំគឺអស់នេតិនេះក្នុងការផ្ដល់ជូននៅព័ត៌មានជាបន្តហើយចា៎គឺដល់នេតិនៅក្នុងការជម្រាបលាពីកម្មវិធីចា៎តែមុននឹងធ្វើការជម្រាបលាចា៎នេះខ្ញុំតែងទៅធ្វើការជម្រាបជូនទៅកាន់អស់លោកលោកស្រីអ្នកនាងកញ្ញាដូចតបមួយដងចា៎គឺរកកម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍សក្កិតចា៎យើងមិនមានការពាក់ព័ន្ធទៅលើនានាការគណៈបកនយោបាយណាមួយនោះទេចា៎យើងប្រជុំនៅហេតុការព្រឹត្តិការណ៍សង្គមបែបពាក់ព័ន្ធជាមួយនឹងភាពអសកម្មអវិជ្ជមានចា៎ដើម្បីទីមទានៅដំណោះស្រាយជូនទៅខាង
បងប្អូនប្រជាពលរដ្ឋចាដំណោះស្រាយដ៏ល្អប្រសើរដែលផ្ដល់ទៅជាគតិនៅក្នុងការពិចារណាស្វែងរកនៅដំណោះស្រាយក្នុងបញ្ហាសង្គមទាំងអស់គ្នាផងដែរចាអរគុណដល់លោកស្រីអ្នកនាងកញ្ញាគណៈពលនិពន្ធ